mà trong trên thì giống bằng chọc nó nó ở chino rồi chứ nó tham nó bị update thôi thôi ta កសួងសុខាភិបាលនៃប្រជាជនជាតិកម្ពុជាសូមជម្រាបជូនសាធារណជនទាំងអស់ហើយបានជ្រាបថានៅរុស្សីម៉ោង16:30នាទីនៅថ្ងៃទី10ខែមីនាឆ្នាំ2020លទ្ធផលពីវិទ្យាស្ថានបាសនៅកម្ពុជាបានបញ្ជាក់ថាស្ត្រីជាជាតិអាមេរិកម្នាក់អាយុ63ឆ្នាំមានវីរុសកូវីដ-19 ស្ត្រីមានជាអ្នកដំណើរតាមរយៈឈ្មោះវីគីគ្រូសជូណៃចេញពីកំពង់ផែម៉ៃថូនៃទីក្រុងហូជីមិញសម្ដៅមកទីក្រុងភ្នំពេញតាមរយៈច្របកំសម្ដៅនៅទូទៅចោតប្រមោះម៉ងប្រហែល10:30នាទីរសៀលនៅក្នុងនាវាមេទីក្រុងទីរួមខេត្តកំពង់ចាម បច្ចុប្បន្នក្រសួងសុខាភិបាលកំពុងចាត់ចែងឲ្យរោគស្ត្រីជនជាតិអង់គ្លេសនេះមកដាក់នៅក្នុងបន្ទប់ដាច់ដោយឡែកក្នុងមន្ទីរពេទ្យខេត្តកំពង់ចាមដើម្បីព្យាបាលនិងតាមដានសុខភាពគាត់ទន្ទឹមនឹងនោះស្ត្រីជនជាតិអង់គ្លេសម្នាក់ទៀតដែលជិតដិតជាមួយស្ត្រីជនជាតិអង់គ្លេសដែលមានវីរុសកូវីដ-19រូបនេះមានលទ្ធផលតេស្តកាត់ដូចជាមាន ដែលបុគ្គលនេះត្រូវបានដាក់ឲ្យនៅក្នុងបន្ទប់ដែលឡាយនៅនេះហើយអ្នកដំណើរផ្សេងទៀតសរុប30នាក់និងបុគ្គលិកបម្រើការងារនៅវាសរុប30នាក់សរុបទាំងអស់60នាក់ត្រូវឲ្យនៅលើនាមធានាទាំងអស់មិនឲ្យចោះចេញពីលើគោលដោយរងចាំក្រុមការងារឆ្លើយតបបន្ទាន់និងមន្ទីរសុខាភិបាលខេត្តកំពង់ចាមនិងក្រសួងសុខាភិបាល យកសំណាក់ទៅធ្វើវិភាគនៅប្រទេសនៅជាស្ថានបាសស្ទើរកម្ពុជាស្ត្រីមានវីរុសកូវីដ-19ខាងលើបានធ្វើដំណើរតាមយន្តហោះចេញពីទីក្រុងឡុងប្រទេសអង់គ្លេសមកដល់ទីក្រុងហាណូយនៅប្រទេសវៀតណាមនៅថ្ងៃទី2ខែមីនាឆ្នាំ2020ដែលមានគ្នាប្រាំនាក់ជនជាតិអង់គ្លេសទាំងអស់ធ្វើតេស្តអវិជ្ជមានចំនួន4នាក់ បន្ទាប់មកពួកគាត់បានបន្តដំណើរឆះចេញតាមនាវាវិទ្យាក្រុងហូជីមិញសម្រាប់មកទីក្រុងហូជីមិញសម្រាប់មកទីក្រុងហូជីមិញនៅថ្ងៃទី5នាវាឆ្នាំ2020និងបានបន្តរៀនទៅទីនេះក្នុងទីនៅថ្ងៃទី7ខែមីនាឆ្នាំ2020នៅថ្ងៃដែលបានមកនឹងបន្តរៀនទៅទីនេះអ្នកទទួលខុសត្រូវអ្នកទេសចរនាវានេះ បានទទួលដំណឹងថាយន្តហោះដែលស្ត្រីជនជាតិអង់គ្លេសបានជិះនៅថ្ងៃទី2ខែមីនាឆ្នាំ2020នោះមានជនជាតិវៀតណាមម្នាក់ដែលអង្គុយជិតស្ត្រីជនជាតិអង់គ្លេសអាយុ65ឆ្នាំខាងលើត្រូវបានរកឃើញវិជ្ជមានវីរុសកូវីដ-19នៅទីក្រុងហាណូយ ពេលមកដល់ថ្ងៃទី7ខែមីនាឆ្នាំ2020ជួបជាតិអង្គការការប្រមុខត្រូវបានបញ្ជូនទៅពិនិត្យសុខភាពនៅមន្ទីរពេទ្យខ្មែរមន្ទីរពេទ្យខ្មែរសៀមរាបហើយបានយកសំណើទៅទទួលជំនួយឲ្យអ្នកដោយពីអ្នកបានប្រកាសមិនប្រងឲ្យយកដាច់ណាត់ដោយសំណងថាពួកគាត់មានបញ្ហាសុខភាពឬរោគសញ្ញាអ្វីទាំងអស់ ជាលទ្ធផលនៃការប្រកាសនោះមានការវិជ្ជមានគ្មានទូរិស្កូវីដ-19ទេបាទដើម្បីឲ្យមានភាពច្បាស់លាស់មន្ទីរពេទ្យមន្ទីរពេទ្យខ្មែរសៀមបានផ្តល់ព័ត៌មានមកទីសុខាភិបាលខេត្តកំពង់ចាមដើម្បីរងចាំយកបទសម្ណាក់តាំងពីទៀតតាំងពីអ្នកទៀតដែលបានធ្វើតេស្តនោះហើយមានការសម្រាប់សម្រួលពីអ្នកគ្រប់គ្រងនៅវានៅពេលចូលចតនៅចំណុចខ្លះ ចំណតនេះខេត្តកំពង់ចាមហើយត្រូវបានក្រុមគូពេទ្យពិនិត្យនិងបញ្ជូនសំណាក់វត្ថុភិភិយនៅវិទ្យាស្ថានបាសស្ទើរកម្ពុជានៅថ្ងៃទី9ខែមីនាឆ្នាំ2020នៅថ្ងៃទី10ខែមីនាឆ្នាំ2020វាមកដល់6:30នាទីរសៀលនេះក៏បានទទួលលទ្ធផលវិជ្ជមានលើស្ត្រីជនជាតិអង់គ្លេសម្នាក់អាយុ65
សូមបញ្ជាក់ថាបញ្ជាក់ជូនថាបុគ្គលដែលសង្ស័យទាំង5រូបខាងលើនេះត្រូវបានឲ្យនៅក្នុងបន្ទប់ដាច់ដោយឡែកព្រោះមានរឿងភៀមដោយមិនឲ្យចាក់ចេញមកលើគុកនៅរាជធានីភ្នំពេញឡើយនៅពេលរកចាំលទ្ធផលក្រសួងសុខាភិបាលនិងវិសុខាភិបាលខេត្តកំពង់ចាមរួមសហការជាមួយនឹងអង្គការខេត្តបានយកចិត្តទុកដាក់ស្រាវជ្រាវនិងយកសំណាក់ពីអ្នកដែលបានប្រកបតរឬប្រយោលនៅលើនិយាយទាំងអស់មកវិភាគនៅមជ្ឈមណ្ឌលវិសោធន៍ផាសទ័រកម្ពុជា